ta đang đâu nè, thì dương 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 ta đang ចឹងមនុស្សគាត់នេះគាត់ចេះតែថាចេះតែនិយាយខ្វាយបហាយើងយកទៅហ្នឹងហើយមួយមួយវិញទៀតបុគ្គលតារាដំថាបុគ្គលនេះមួយទុយម៉ែងបានយកខ្ញុំជាពលរដ្ឋហើយនាំនេះអំបះបោហើយនឹងជាពួកខ្ញុំនឹងប្រជាពលរដ្ឋនេះវាពួកប្រឆាំងទៅវិញពួកណាប៉ាប្រឆាំងវិញពួកខ្ញុំបាត់ឆ្នោតជួនណាប៉ាជាជនរាល់រាល់ណាស់ដែរចឹងគុំមួយឆ្នាំមួយប្រឆាំងមិនបានបោះឆ្នោតអត់ទេហើយគាត់ដឹងមកពីណាមកថាពួកខ្ញុំជាប៉ាប្រឆាំងបាទចឹងសួរនៅលោកមេភូមិលោកមេភូមិចាស់បាទហ្នឹងសមាជិកក្នុងភូមិមានប្រមាណនេះចំលែងបោះឆ្នោតមានប្រមាណនេះខ្ញុំបោះឆ្នោតទៅប្រជុំនឹងក្តីមកគួរណាស់ណាស់ទេនេះបោះឆ្នោតជូនអ្នកប្រជាជនគួរណាស់ណាស់ទេអត់មានលើប្រឆាំងទេចាភូមិភូមិព្រៃស្នួលហ្នឹងតាអ៊ំមីងសូមសួរតិចភូមិព្រៃស្នួលហ្នឹងក៏កើតឡើងរយៈពេលតាំងពីឆ្នាំណាមកអរិតតាំងនឹងនិយាយថាភូមិព្រៃស្នួលហ្នឹងក៏កើតឡើងតាំងពីខែឆ្នាំណាមកអ្វីដែលបងប្អូនជាប្រដ្ឋអ៊ំពូមីងយាយតាដែលលោកបានស្រស់នៅដូចជាដូចថាអាស្រ័យផលឬមួយក៏គាត់ដឹងកំណើតមកតាំងពីតកូនតចៅរហូតដល់បច្ចុប្បន្ននេះគឺគាត់ថាគឺឈ្មោះសារ៉ាដាំហ្នឹងគឺមកមើងងាយមើប្រមាថមាក់ងាយគាត់បាទគឺខ្លាំងសម្បើមណាស់បាទរហូតដល់គឺមានពាក្យថាជាភូមិរហោសខានបាទភូមិគ្រឿងញៀនបាទកន្លែងនេះគឺគាត់ពិបាកទួលយកបានណាស់ហើយមួយទៀតគឺតែគាត់លៀបពណ៌លៀបពណ៌ក្នុងរឿងយោបាយសោះប្រិមត្តបាទគឺសារ៉ាដាំគាត់លៀបពណ៌ដោយសារគាត់ជាបុគ្គលដែលប្រជាប្រដ្ឋសុំមិនចេញឈ្មោះថាគឺកាងដីក្នុងព្រៃមួយដែលគាត់ធ្វើជាជីវកម្មក្រោមស្លាយាហោថាអភិវឌ្ឍអីចឹងទៅបាទហើយឥឡូវនេះគឺប្រជាប្រដ្ឋគឺគាត់គឺកាត់ទុំអសុខឯងគឺគាត់តវ៉ាមកដល់សាលាឃុំរវៀងដើម្បីសុំឲ្យលោកមេឃុំក៏ដូចជាគណៈក្រុមការងារឃុំគាត់លោកជួយដោះស្រាយពាក់ព័ន្ធការងារនេះផងបាទyou need
ងធ្វើមិនចង់និយាយតែប៉ុណ្ណេះទេហើយក៏មិនថាអីដែរថ្ងៃអត់ដាក់ហ្នឹងហើយពួកខ្ញុំទុកចោលបើថាបើមិនហេតុអីគាត់តែចង់និយាយចេះនិយាយថាបើសិនជាបងប្អូនមកប៉ុណ្ណឹងហើយគាត់មិនមកទៀតអាហ្នឹងខ្ញុំចង់ផ្ដល់ទៅគាត់ទៅវិញខាងមេឃុំចាគាត់មានមេឃុំគាត់មានដំណោះដោះស្រាយអ្វីមួយដើម្បីតកាគាត់ហៅគាត់មកវិញហ្នឹងចាំអរគុណចា
ានប្រសាសន៍តិចបានទេអ៊ំអ៊ំសូមអធិស្ឋានតិចណាបើសិនជាភាគទីខាងដល់មកមកតាខាងលោកអ៊ំនឹងមានចំណាត់ការយ៉ាងម៉េចដែរលោកអ៊ំបាទខាងអស់លោកបាទបាទហើយឥឡូវយកទៅឲ្យសុំហ្នឹងយើងទៅតាមទៀតបាទយើងទៅតាមទៀតគ្រប់សខែទៅតាមយើងបងប្អូនដែលចង់បានយើងទៅគ្រប់សខែអ៊ីចឹងណាបាទបាទយ៉ាពេលប្រហែលថ្ងៃដែលទៅអាចឯកសារបញ្ជូនទៅដល់ស្រុកអាហ្នឹងខ្ញុំធ្វើពេញបែបបត់ដល់ខែឡូវហ្នឹងឲ្យបងប្អូនកាន់ឡើងទៅស្រុកឬក៏ទៅខែទៅតាមតាមដែលបងប្អូនចង់បានណាដោយក្រុមយើងហ្នឹងខ្ញុំទៅអត់ទៅទេទៅឲ្យបាទបាទបាទតាមយកទៅវិញគាត់ថាបើសិនជាយើងប្រាប់មកវិញអត់បានតែអត់ទេគេថាខ្ញុំជួយបាទទេណាបាទនេះបងប្អូនទាំងអស់ពលរដ្ឋទាំងអស់ខាងប្រគុំទាំងអស់ឯងបងប្អូនខាងតំណាងកម្ពុជាតំណាងកម្ពុជាមានបងប្អូនរបស់នេះបាទធ្វើទឹកមួយទៀតបានចូលក្រុមផ្នែកណាយើងបងអូនពីរត់ឡើងពីរត់មកហើយតែពីទីដើមចង់ចម្លើយអត់មកអញ្ចឹងយើងមានតែដកពីទីអត់មកទៅដកវិញណាបាទកាលាក៏ដើរទេណាបាទឥឡូវខ្ញុំសូមជួងមកទៀតហើយបន្ទាប់ពីលោកអ៊ំបានទទួលពាក្យមិនដឹងពីបងអូនពីរត់មកមូលថាតើលោកមេគុកមិនតនោះគាត់តែបានតែដកមកអ៊ំមកនេះអ
ដ្ឋហើយមួយទៀតមេភូមិដែលគាត់មិនអើពើរវីរវល់អាចដូចជាគាត់បានI'm not going to do that.
្រៀតគ្នានៅនៅក្នុងសាលាគុំរវៀងបាទស្រុកសំរោងខេត្តតាកែវបាទនារសៀលបាទថ្ងៃទី15កក្កដាឆ្នាំ2024បាទឥឡូវសូមស្វាគមន៍បងប្រុសតិចបាយចេញឲ្យឡើងទៅគុំចាស់ខ្ញុំចង់ឲ្យអ្នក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 ខ្ញុំចង់ឲ្យអ្ន
ត់ញោមថាឈ្មោះសែនអាដាមជានរណាជាអ្នកព័ត៌មានកាងដីរណៅដីជីកប្រេកឬមួយយ៉ាងណាសូមឲ្យសមត្ថកិច្ចថ្នាក់ដឹកនាំខាងលើវែកមុខសែនអាដាមនេះផងប្រិមិត្តបាទហើយអ្វីដែលសំខាន់មួយទៀតគឺគាត់បានលៀបពណ៌ជុំវិញថារឿងប្រាក់ប្រឆាំងបីសំបីតារាជរដ្ឋាភិបាលដែលរាល់ថ្ងៃនេះសុំហាផ្ទៃក៏លោកបានចេញដែរគឺមិនឲ្យមានការរើសអើងចំពោះនិន្នាការនយោបាយប្រាក់ប្រឆាំងនេះដែលរំលីបាត់ទៅហើយនោះទេមួយវិញទៀតសំបីតាអាស៊ីសេរីសំបីតាប្រាក់ប្រឆាំងដែលពីមុនគាត់ជានៅអតីតរហូតដល់ឥឡូវគាត់រាជរដ្ឋាភិបាលលោកមានគោលនយោបាយគឺអាចឲ្យគេហៅថារួមជីវភាពជាមួយគណៈបកប្រជាជនហើយចំណែកដែលឡាយដាច់អីដែលប្រជាពលរដ្ឋខាងលើនេះក្នុងភូមិព្រៃស្នួលលោកសត្វតែជាសមាជិកគណៈបកប្រជាជនតាំងពីអើយតាំងពីតកូនតចៅបាទឪពុកម្ដាយគាត់មករហូតគាត់ថាបោះឆ្នោតជូនគណៈបកប្រជាជនរស់នៅក្រោមដំបូលសន្តិភាពបាទជាយូរយឿនមកហើយហេតុអីគាត់មកលៀបពណ៌ដល់ខ្មៅកក់បែបនេះឬមួយក៏អាជ្ញាធរថ្នាក់ដឹកនាំខាងលើមិនមើលឃើញបុគ្គលគ្រប់លពៅដែលធ្វើឲ្យប្រជាពលរដ្ឋមានការរើសអើងបាទគ្នារវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋនៅក្នុងភូមិព្រៃស្នួលឃុំរវាងស្រុកសំរោងខេត្តតកែវនេះអញ្ចឹងសំណូមពរសូមឲ្យថ្នាក់ដឹកនាំលោកអភិបាលបាទអាណាបាខេត្តតកែវដែលលោកទើបតែឡើងកាន់តំណែងថ្មីជួយអន្តរាគមន៍ចំពោះបុគ្គលសារដំដែលលៀបពណ៌ដល់ខ្មៅកខ្វក់នេះចំពោះបងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិព្រៃស្នួលនេះដែលគាត់លៀបពណ៌នេះគឺធ្វើឲ្យមានការរើសអើងធ្ងន់ធ្ងរមែនទែនប្រិមិត្តរវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋប្រជាជនរវាងប្រជាជននិងអាជ្ញាធរបាទអាជ្ញាធរជាមួយប្រជាពលរដ្ឋបាទថ្នាក់ភូមិគាត់ធ្វើដូចគាត់នឹងជាមានសមត្ថកិច្ចអីនៅក្នុងដែនដីភូមិព្រៃស្នួលក៏ដូចជាឃុំរវៀងនេះតែគាត់ជារណាសារដំអញ្ចឹងសូមឲ្យថ្នាក់ដឹកនាំលោកអាបាខេត្តតកែវរាស្រុកសំរោងមេត្តាជួយអន្តរាគមចំពោះបុគ្គលសានដំឲ្យបានឆាប់រហ័សព្រោះគាត់បើតាមប្រជាប្រដ្ឋដែលគាត់ស្បប្រាប់ណាគឺគាត់ថាបុគ្គលសានដំគឺកាងរដៅដីបាទជីកព្រែកដែលក្រោមស្លាកអភិវឌ្ឍក៏ប៉ុន្តែជាក់ស្ដែងដូចតែបងប្អូនប្រជាប្រដ្ឋក៏បានមានប្រសាសន៍អញ្ចឹងគឺមិនអភិវឌ្ឍប្រជាប្រដ្ឋគាត់មិនហាមគាត់ទេប៉ុន្តែពេលចាក់ដីជីកដីខូចខាតលូខូចខាតផ្លូវចាក់ធ្វើផងទៅឃើញតាឡានដឹកដីអត់មានឃើញចាក់ឡៃណាទេឃើញតែចាក់ចូលក្នុងដីឯកជនទេគាត់មិនថាទេប៉ុន្តែសានដំនេះគាត់បានលៀបពណ៌ជាប្រមាថបាទមិនអាចលើកលែងបានអញ្ចឹងសំណូមពរហើយសំណូមពរទៀតបាទសូមឲ្យថ្នាក់ដឹកនាំអាបាខេត្តលោកអាបអាដាមអាបាខេត្តតកែវក៏ដូចជាអាបាស្រុកសំរោងមេត្តាជួយធ្វើយ៉ាងណាបាទមានតែថ្នាក់ដឹកនាំទេដែលអាចដឹងថាបុគ្គលណាគ្រប់លពៅបុគ្គលណាខូចមិនខូចបាទជួយធ្វើយ៉ាងណាតែគាត់ជាអ្វីបានជាគាត់ហ៊ានមកខ្មាស់តេះឌីលប្រជាពលរដ្ឋសឹងមកភូមិប្រិមត្តបាទមកភូមិព្រៃស្នួលសត្វតាភូមិរហោខានភូមិដែលក្មេងញៀនឆ្នាំប្រើប្រាស់ឆ្នាំរបៀបនេះបាទនេះជាអ្វីដែលខុសជាមួយនឹងគោលការណ៍របស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃมันមានឲ្យមានការរើសអើងអ្វីទេបាទប្រិមត្តហើយសំខាន់គាត់លៀបពណ៌មួយទៀតនឹងគឺគាត់លៀបពណ៌ពាក់ព័ន្ធនយោបាយដែលប្រជាពលរដ្ឋជាក់ស្ដែងគាត់សត្វតាជាសមាជិកបាទគណៈបកប្រជាជនបោះឆ្នោតជូនគណៈបកប្រជាជនពីមួយអាណត្តិទៅមួយអាណត្តិគឺតកូនតចៅរហូតដល់ពេលនេះបាទឯងសំណពរដល់ថ្នាក់ដឹកនាំបាទ
ាទនៅឲ្យបានលើកម្ងងជាបរិបទលោកគ្រូបីជួនហើយអ្នកងាយទៅជួយខ្ញុំទៅបានមកវិញយើងនិយាយទៅជាបរិបទលោកគ្រូនេះមានលើកទីមេភូមិមង្សរនេះមានដឹងខុសទៅឯទេអញ្ចឹងខ្ញុំទៅអ្នកអត់មានស្គាល់ជាបរិបទណាដែលការទុកម្បាក់យ៉ាងណាទេលោកមង្សរអ្នកលោកមង្សរឲ្យចេញឲ្យផុតដាក់មង្សរអស់វិញជាវិធានមួយចាស់ខ្ញុំមិនបកប៉ុណ្ណឹងបាទសូមអរគុណអឺម៉ែត្រុងអាដាមលោកស្រីនិងកញ្ញាដែលតែងតែតាមដានព័ត៌មានទេវត្តមួយយើងខ្ញុំបាទគណៈពីនេះដែរអឺយើងខ្ញុំសូមប៉ុណ្ណឹងសិនចុះដើម្បីទុកជូនបងប្អូនជីវរតក៏ដូចជាលោកក្រុមរក្សាគុំគាត់ជួយចំណាកាតាមទេវធីតទៀតបាទ